បាទទោះបីជាស្និតខ្លាំងនឹងរុស្ស៊ីក៏ដោយក៏ចិនបានតាំងខ្លួនជាអន្តរការីអព្យាក្រឹតក្នុងជម្លោះអ៊ុយក្រែនដោយបានចេញផ្សាយជាសាធារណៈកាលពីខែកុម្ភៈឆ្នាំ2023នៅជំហរ12ចំណុចដែលមានតម្រងជាផែនការสันติភាពជំរុញឲ្យរុស្ស៊ីនិងអ៊ុយក្រែនចូលចរចាគ្នានៅខែមិថុនាលោកស៊ីជីងពីងបានធ្វើដំណើរទៅជួបលោកពូទីននៅទីក្រុងមូស្គូហើយគេត្រូវរងចាំរហូតដល់ចុងខែមេសាទើបឃើញលោកប្រធានាធិបតីចិន ប្រសាទទៅនិយាយដោយផ្ទាល់ជាមួយនឹងលោកប្រធានាធិបតីអ៊ុយក្រែន Zelensky ជាលើកទីមួយមានន័យថាសំណើ12ចំណុចរបស់ចិនកំពុងចាប់ដំណើរការហើយហើយដូចនេះហើយបានជានៅសប្តាហ៍នេះរដ្ឋមន្ត្រីការបរទេសចិនលោកជីងគួងត្រូវ ជួបសន្តានីជាមួយនៅសមាភាកីអាលម៉ង់ប្រមុខការទូតបារាំងនិងរដ្ឋមន្ត្រីការបរទេសណ័រវេសនឹងចុងសប្ដានេះតាមការគូបញ្ជារបស់អ្នកណែនាំពាកក្រសួងការបរទេសចិនទៅកាន់អ្នកសាព័រមីនប៉ុន្តែពុំមានលំអិត បព័រមានជំនវិញប្រធានបទនេះក្នុងអំឡុងពេលទស្សនកិច្ចរបស់លោកជីង꽌នៅអឺរ៉ុបទេពេលអញ្ជើញទៅពេលកាំង gặp ពែកកណ្ដាលខែមេសារដ្ឋមន្ត្រីការបរទេសអាល្លឺម៉ង់បានស្នើសុំឲ្យចិនជួយប្រាប់រុស្ស៊ីឲ្យឈប់ធ្វើសង្គ្រាមនៅអ៊ុយក្រែនហើយកាលពីខែមេសាដែរក្នុងដំណើរទស្សនកិច្ចផ្លូវការនៅប្រទេសចិនលោកប្រធានាធិបតីប៉ារាំងបានអំពាវនាវឲ្យប្រធានាធិបតីចិនលោកស៊ីជីងពីងជួយនាំរុស្ស៊ីឲ្យคลายជាប្រទេសមានហេតុផលវិញជាមួយនឹងអ៊ុយក្រែន ដែលសនាកិច្ចរបស់លោកប្រមុខការទូតចិននៅអឺរ៉ុបពេលនេះប្រព្រឹត្តទៅតែប៉ុន្មានថ្ងៃក្រោយពីមានទិវាសម្តីមិនសមរម្យរបស់ឯកអគ្គរដ្ឋទូតចិនប្រចាំទីក្រុងប៉ារីសជុំវិញប្រវត្តិសាស្ត្រតំបន់គ្រីមេដែលក្រសួងកាបរទេសចិនបានចេញសេចក្តីថ្លែងការណ៍កែតម្រូវធានាគ្រប់អធិបតេយ្យភាពឯករាជ្យភាពនិងបូរណភាពដែនដីរបស់គ្រប់ប្រទេសទាំងអស់ ចំណិនមិនដែលតកល់ទោះជាសាធារណៈទងើឆ្លិនពីនរបស់រុស្ស៊ីលើអ៊ុយក្រែនទេតែបានពង្រឹងពង្រីកកិច្ចប្រតិបត្តិការនយោបាយនិងសេដ្ឋកិច្ចកាន់តែខ្លាំងឡើងកាន់ឡើយជាមួយរុស្ស៊ីងាររយៈប្រមាណខែកចុងក្រោយមកនេះ